ទីនេះសួស្តីអ្នកស្រីអ៊ូចាសួស្តីនេះគឺជានិស្សិតឥណ្ឌូនេស៊ីគាត់ទើបមកដល់មកមើលបន្ទប់សូមរំខានអ្នកហើយអ្នករស់នៅម្នាក់ឯងឬមួយក៏នៅជាមួយមិត្តភ័ក្តិគាត់គឺជាជនជាតិចិននៅឥណ្ឌូនេស៊ីឈ្មោះលីប៉ូលីនគាត់មកតៃវ៉ាន26ឆ្នាំហើយខណៈគាត់មករស់នៅតៃវ៉ាន់យូរឆ្នាំគាត់តែងយកចិត្តទុកដាក់ថែជនរួមជាតិពីព្រោះឪពុកខ្ញុំធ្លាប់បើកភោជនីយដ្ឋាននៅកោះបាលីមានភ្ញៀវទេសចរតៃវ៉ាន់ជាច្រើនប៉ាម៉ាក់ខ្ញុំគិតថានិយាយស្ដីរបស់អ្នកតៃវ៉ាន់គាត់ចូលចិត្តណាស់គាត់ក៏ថាកូនទៅរៀននៅតៃវ៉ាន់យ៉ាងម៉េចដែរក្រោយពីរៀនចប់មហាវិទ្យាល័យហើយនេះប៉ូលីនក៏រៀបការជាមួយស្វាមីជនជាតិឥណ្ឌូនេស៊ីដំបូងអ្នកទាំងពីរធ្លាប់គិតចង់ត្រឡប់ទៅស្រុកកំណើតវិញប៉ុន្តែនៅឥណ្ឌូនេស៊ីបានមានបញ្ហារើសអើងជនជាតិចិនយ៉ាងខ្លាំងពេលខ្លះពួកយើងដើរលេងកំសាន្តតាមផ្លូវធម្មតាជនជាតិឥណ្ឌូនេស៊ីតែនិយាយថាជនជាតិចិនស្បែកសតែពួកខ្ញុំតែងគិតថាពីព្រោះជីដូនជីតាមកដល់ឥណ្ឌូនេស៊ីហើយឯពួកខ្ញុំក៏ជាជនជាតិឥណ្ឌូនេស៊ីដែរពួកខ្ញុំមិនអាចជ្រើសរើសប្រទេសផ្សេងបានទេតែប្រទេសនេះមិនបានផ្ដល់សន្តិភាពឲ្យពួកខ្ញុំសោះឥណ្ឌូនេស៊ីជាកន្លែងដែលគាត់មិនអាចត្រឡប់ក្រោយបានតែសម្រាប់គាត់តៃវ៉ាន់មិនមែនជាប្រទេសចម្លែកទៀតទេខាងប្រទេសអឺរ៉ុបជាច្រើនពួកគេឃើញពួកស្បែកលឿងតែងបដិសេធប៉ុន្តែអ្នកតៃវ៉ាន់មិនចេះទេហើយក៏មិនចេះរើសអើងពួកយើងដូចជនជាតិឥណ្ឌូនេស៊ីពួកគេយល់ថាយើងជាអ្នកឆ្លងកាត់ប្រទេសយល់ថាយើងជាជនបរទេសម្នាក់ហើយចេះជួយនិងទទួលស្គាល់អ្នកស្រីលីប៉ូលីនមិនត្រឹមតែរកឃើញជំរកសុវត្ថិភាពគាត់ក៏យកក្តីស្រឡាញ់បរិសុទ្ធជួយដល់ជនរួមជាតិឲ្យពួកគេទទួលបាននូវភាពកក់ក្តៅដោយសមាជិកតែមួយ